មកអុយមកទៅលើប៉ែហើយអីកូនហើយអីតាញ៉េណែអូខាវអូខាវកាត់អីកូនអូខាវចូលពីខ្លួនអូខាវនេះវិញខូចមែនខាវហ្នឹងខូចដូចអាម៉ាក់ដែរខាវអាម៉ាក់ខូចអត់ពីណាទីខូចពីណាទីខូចម៉ាក់ពីណាទីខូចI'm not going to do it.
vật nè. Ôi nhìn cô. Vật ớt. Quay bị bỏ bụng. Vật ớt. Tao ơi.